ដើម្បីកុំឲ្យខកខានពីបទចម្រៀងថ្មីៗរបស់ផលិតកម្មសាស្ដាសូមចូលទៅកាន់ Channel YouTube របស់ផលិតកម្មសាស្ដារួចអនុវត្តតាមវិធីខាងក្រោមសម្រាប់ទូរស័ព្ទដៃសូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យនៅលើអេក្រង់បញ្ជាក់ថា You get all notification សម្រាប់កុំព្យូទ័រសូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យបញ្ជាក់ថា You get occasional notification ជាការស្រេចស្រីហើយនឹងបងធ្លាប់បានឆ្លើយឆ្លងបងហើយនឹងអូនខ្ជិលបងរំភើយរាត្រីស្ងាត់សូនចាំចូលលយលឿនឆ្ងាយបងតិចម្ដងប្រងព្រាយរៃលើមេឃាដេដាស់កូនធ្នីរាប់មិនបានផងដូចជាចិត្តស្នេហ៍របស់រៀមបងស្នេហ៍លើនូនល្អងរាប់ពុំបានឡើយក្លិនខ្លួនក្លិនស្ងួនជីវ៉ាអបងំកាលណាក្លិនអើយជាប់ប្រានក្រអូបតែក្លិនស្រងកែវកលយានគ្មានអ្វីស្មើបានក្លិនប្រានពំងាចង់រត់យំកណ្ដាលរាត្រីជួយធ្វើសាសីសេចក្ដីស្នេហាថាហាខ្ញុំស្ម័គ្រស្មោះលួអស់សង្ខាមិនប្រែសាវាចោស្នេហាឡើយស្រីហើយនឹងបងធ្លាប់បានឆ្លើយឆ្លងបងហើយនឹងអូខ្ជិលបងរំភើយរាត្រីស្ងាត់សូនចាំចូលលយលឿនឆ្ងាយបងតិចម្ដងដារាប់រងព្រាយរៃលើមេឃា
ដេដាស់កូនធ្នីរាប់មិនបានផងដូចជាចិត្តស្នេហ៍របស់រីមបងស្នេហ៍លើដូចអងរាប់ពុំបានឡើយក្លិនអើយក្លិនខ្លួនក្លិនស្ងួនជីវ៉ាអបនំកាលណាក្លិនអើយជួបប្រានក្រអូតែក្លិនស្រងកែវកលយានគ្មានអ្វីស្មើបានក្លិនប្រានពំងៀសោចង់រត់យំកណ្ដាលរាត្រីជួយធ្វើសាក់សៃសែកក្តីស្នេហាថាហាខ្ញុំស្ម័គ្រស្មោះលួអស់សង្ខាមិនប្រែសាវាចោស្នេហា